ដឹងទេមុនស្នេហ៍និងភាពតេទៀងបំផុតរបស់មនុស្សស្រីគឺជាអ្វីធម្មជាតិបានបង្កើតឲ្យមនុស្សស្រីគ្រប់រូបភ្នែកខ្នក់គួរឲ្យខ្នាញ់និងមានភាពតេទៀងផ្សេងពីគ្នាតែមនុស្សស្រីមួយចំនួននៅតែមិនដឹងថាខ្លួនឯងមានភាពតេទៀងអ្វីខ្លះនៅឡើយទេដែលគេតែងចាប់អារម្មណ៍មកលើខ្លួននោះសម័យកាលកាន់តែជឿនលឿនទៅមុខកាន់តែទាន់សម័យមនុស្សក៏ត្រូវការកែប្រែអ្វីៗឲ្យកាន់តែប្លែកនិងទំនើបតាមសម័យកាលនឹងដែរជាពិសេសការតុបតែងខ្លួននិងអិរិយាបថប្រចាំថ្ងៃដូច្នេះដើម្បីឲ្យស្រីៗទាំងអស់បានដឹងនិងធ្វើឲ្យខ្លួនឯងកាន់តែតេទៀងនោះអាចសាកល្បងតិចនិចល្អៗ5ចំណុចនេះ1ត្រូវមានភាពឆ្លាតក្នុងការជ្រើសរើសសម្លៀកបំពាក់ដើម្បីឲ្យខ្លួនឯងមើលទៅកាន់តែស្រស់ស្អាតលេចធ្លោត្រូវតែមានតិចនិចក្នុងការជ្រើសរើសសម្លៀកបំពាក់ឲ្យសមនឹងដងខ្លួនរៀងរៅរបស់យើងហើយឲ្យទាន់សម័យទៅតាមបច្ចុប្បន្ននិយមផងដែរព្រោះសម្លៀកបំពាក់មិនមែនចេះតែឃើញគេពាក់ហើយគិតថាខ្លួនឯងពាក់ស្អាតដូចគេនោះទេយើងត្រូវមើលថាវាសមល្មមនឹងរូបរាងយើងដែរឬអត់និងត្រូវតាមកលៈទេសៈហើយឬនៅ2រៀបចំអិរិយាបថមារយាទឲ្យថ្លៃថ្នូរត្រឹមតែស្អាតមួយមុខមិនទាន់គ្រប់គ្រាន់ទេទោះបីយើងជាមនុស្សគ្មានតួនាទីឋានៈយសអ្វីក៏ដោយយើងត្រូវរក្សាតម្លៃរបស់យើងឲ្យមានភាពថ្លៃថ្នូរជានិច្ចត្រង់នេះគឺសំដៅលើកាយវិការការនិយាយស្ដីនិងមានសុជីវធម៌ល្អស្គាល់ចាស់ទុំមិនវាយរឹកក្រអឺតក្រទមទាំងនោះហើយជាតម្លៃរបស់ស្ត្រីដ៏ប្រពៃបំផុតដែលមិនអាចកាត់ថ្លៃបាន4មានភាពក្លាហានតែមិនអំនួនចំណុចនេះពិសេសណាស់ព្រោះថាបុរសណាក៏ស្រឡាញ់ស្រីដែលមានភាពក្លាហានដែរភាពក្លាហាននោះមានន័យថាជាស្ត្រីដែលមានទំនុកចិត្តលើខ្លួនឯងហ៊ានសម្រេចការងារដោយខ្លួនឯងបានហ៊ានទទួលរកកំហុសឆ្គងរបស់ខ្លួនដោយមិនភ័យខ្លាចអ្វីទាំងអស់តែមិនបង្កប់ដោយភាពអំនួតអួតអាងលើសមត្ថភាពខ្លួនឯងនោះទេបើអាចធ្វើចំណុចនេះបាននឹងជួយបន្ថែមភាពតេទៀងឲ្យខ្លួនឯងកាន់តែច្រើនឡើង5យល់ដឹងច្រើនអំពីចំណេះដឹងទូទៅបច្ចុប្បន្នបុរសនិងនារីមានសិទ្ធិស្មើគ្នាប្រុសរៀនបានស្រីក៏អាចរៀនបានដែរដូច្នេះចំណេះដឹងទូទៅមិនត្រូវចោលទេយល់ដឹងកាន់តែច្រើនកាន់តែល្អព្រោះថាទាំងអស់នេះសុទ្ធតែជាចំណុចពិសេសរបស់មនុស្សស្រីដែលឲ្យបរិបទចាប់អារម្មណ៍និងកោតសរសើរចំណេះវិជ្ជាមានអត្ថប្រយោជន៍ណាស់មិនមែនសម្រាប់តែនារីទេបើចង់ឲ្យខ្លួនឯងកាន់តែមានភាពតេទៀងនិងលេចធ្លោគួរសាកល្បងអនុវត្ត5ចំណុចនេះទៅនោះអ្នកនឹងឃើញថាខ្លួនឯងពិតជាអស្ចារ្យខ្លាំងណាស់